ែមកលើមកទៅដែរអូត្រូវប៉ានមកនេះតែមកពីណាមកគាត់ខនច្រាប់ចុះទៅមិនឃើញមកទៅប៉ាចឹងនេះដែរអូ3 4 5ដែរគេបានពោះសាំងបានគេថតណាក់ឡើងនេះដប់ទៅគេដាក់ពាកទៅគេថតថតពីពួកនេះគិតទៅធ្វើបានសំណំដែរពួកអានេះអឺមិនដាច់អើយបាត់ទៅណោះមកខាន់ទៀតទៅបាត់អាត្នេះបាត់បាយជូនទៅមកនាំគឺអាវទៅដាច់តែនេះសាតមែនតែនធ្វើនេះណាបាត់សិនតើទៀតយកទៅអាំងទៀតខ្លែមទៀតហោះទៀតខ្លាញ់ទៀតណាចាំមកចាំមកមកបើបានក្រាំមកគីឡូម៉ាងក្តាមមកគីឡូម៉ឺនណាអាមែនបានណាគំត្រៃទេនេះមកគួរអូនបកមកទៅគេដល់ចាំជិះនេះឌូទៅគំត្រៃអឺក្រាំងបកមករកអីគេខ្លួនត្រីខ្លួនត្រីមុខមុខមួយទៀតអឺសាខ្លួនត្រីចាំមកចាំហូបយើងណាអូក្រាំងប៉ុណ្ណាណាដាក់មិនធំមកទីណាឯណាវ៉ាត់ចាអីនេះទីដល់ពីមកកោតយីតៃล้วนเนี่ยดายดิกูเมานี่ๆๆดอกกอนี่
tuan ni tutup tu. Bah tu. Kram. Ini kram. Sekarang, kram. Tilang mah, cap tilang. Hah? Tayo itu, yun itu mah. Bilang. Làm đi nè. Không mà. Rồi mềm mũi. Oh.